Hey there. Subscribe to my channel. And also បាទអញ្ញាតជួបសួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆានែលប្រូខេអេចអភិសរញូទិតហើយបាទសូមលើកនៅអត្ថបទដ៏ស្រង់មកខ្លីៗចំនួន3មកជម្រាបជូនដល់ប្រិយមិត្តអ្នកស្ដាប់ដែលអត្ថបទទី1ខួបនេះជាខួបចុងក្រោយហើយដែលហ៊ានធ្វើឲ្យហ៊ានស្ដាយស្រណោះខ្លាំងណាស់ចាប់តាំងពីពេលនេះតទៅចាញ់បានទៅរកកង់ហើយបាទប្រិយមិត្តនេះគឺតាក់ទងនឹង មដាយបានបង្ខំសារយ៉ាងអតុកសោកដោយកូនស្រីជាទីស្រឡាញ់របស់ខ្លួនបានឆ្លាប់ទាំងវ័យក្មេងបាទទៀតយើងមកតាមដានលំអិតបន្ថែមអត្តវត្តទី2កង់តឺន័របើកបុកម៉ូតូស្កូពីក្រោយចាប់អូសមកភីម៉ែត្រចំណាំងល្អឌីរីម្នាក់ត្រឹមតែរងរបួសស្រាលបាទប្រិយមិត្តនេះគឺតាក់ទងនឹងករណីគ្រោះថ្នាក់ចរាចរណ៍ដ៏រន្ធត់មួយដែលអូសដល់ទៅបើកមកភីម៉ែត្រឯណោះបាទតែសំណាងដែរ អូនស្រីវ័យក្មេងម្នាក់នេះតំណើរទៅថាបាទគិតតន់ណាបាទសំណាងបាទគួរឲ្យខ្លាចមែនតើករណីគ្រោះថ្នាក់ចរាចរណ៍នេះបាទទីទៀតយើងមកតាមដានលំអិតបន្ថែមអត្តវត្តទី3ញាក់សាច់បោះគេស្ងាត់ស្ងាត់លោកកូម៉ាឡើងខ្លាជាថៅកែគេលើមុខចំនួនដ៏ធំមួយនេះវ៉ាវបាទប្រិយមិត្តបានស្គាល់ហើយតារាចម្រៀងប្រុសល្បីឈ្មោះរូគឺលោកកូម៉ាបាទលានីស្រាប់តែអត់សូវឃើញចាញ់បាត់ចម្រៀង មកខ្លាជាថៅកែហាងបាទលក់គ្រឿងសមុទ្រអញ្ចឹងប្រិយមិត្តយើងមកតាមដានលំអិតនៅអត្តបទទាំងបីនេះដោយតទៅពួកនេះជាខួបចុងក្រោយហើយដែលហ៊ានធ្វើឲ្យហ៊ានស្ដាយស្រណោះខ្លាំងណាស់ចាប់តាំងពីពេលនេះតទៅចៅបានទៅរកកង់ហើយទឹកភ្នែកគ្រប់គ្នាក្នុងគ្រួសារមួយបានកើតឡើងភ្លាមៗហើយបានបង្ហាញក្តីសោកស្ដាយអាឡោះអាឡ័យជាពុនពេកណាស់ចំពោះការបាត់បង់សាច់ញាតិកុមារីវ័យក្មេងម្នាក់ទាំងស្អាតទាំងឆ្លាត ទាំងចេះគោរពចាស់ទុំដឹងខុសដឹងត្រូវតែបែរជាជួបអកុសលស្លាប់ទាំងវ័យក្មេងដោយសារតែជំងឺបេះដូងបែបនេះការបាត់បង់សាច់ញាតិទាំងនៅវ័យក្មេងពូកែនិងឆ្លាតធ្វើឲ្យសាច់ញាតិជាច្រើនបានបង្ហោះសាររៀបរាប់ទាំងក្តីអាល័យទុកទឹកភ្នែកឡើងជាប់នៅលើបណ្ដាញសង្គម Facebook ថាខួបនេះជាខួបចុងក្រោយហើយដែលហ៊ានធ្វើឲ្យអ៊ីងហ៊ានស្ដាយស្រណោះខ្លាំងណាស់សូមឲ្យកង់ដឹងលឺផង ចៅអ៊ីងបានផត់កម្មផត់ពីហើយឡើងឈឺឡើងអីទៀតហើយចាប់ពីពេលនេះតទៅអ៊ីងបានទៅរកកង់ហើយកង់ចាំទៅចាំមើលថែអ៊ីងផងបើកផ្លូវឲ្យចៅអ៊ីងទៅរកភពថ្មីផងណាបើមានចិត្តក្រោយពិតសូមឲ្យអ៊ីងកុំឲ្យដូចជាតិនេះអីចិត្តនេះពួកយើងសាងរឿងល្អៗជាមួយគ្នាក៏ដល់ត្រឹមនេះអូនអីអូនមិនគួរទេអូនចេះណាស់ ហេតុអីក៏លឿនបែបនេះអូនអ៊ីងកាត់ចិត្តណាណាសូមឲ្យអូនអាយុវែងកុំឲ្យឈឺទៀតចាស់ទទួលយកមិនបានទេអាណិតអូនណាសូមទៅឲ្យបានស្ងប់ចុះណាចាស់ស្រណោះតែសម្ដីអូនទេអូនអើយមិនគួរទេអូនចេះណាស់ហេតុអីលឿនបែបនេះកាត់ចិត្តណាណាសូមឲ្យអូនអាយុវែងទទួលយកមិនបានទេប្រិមិត្តនេះគឺតាក់ទងនឹងករណីស្ដាយសំណោះទៅលើកុមារីម្នាក់ឈ្មោះថាអ៊ីង បានទទួលមរណភាពបានដោយសារតែជំងឺបេះដូងតាំងវ័យក្មេងអគុណប្រិមិត្តសូមបញ្ចប់នៅអត្តបទនេះយើងមកតាមដាននៅអត្តបទមួយទៀតកង់តឺន័របើកបុកម៉ូតូស្កូពីក្រោយចាប់អូសមកភីម៉ែត្រសំណាងល្អនារីម្នាក់ត្រឹមតែរបួសស្រាលរីករាយភំពេញម៉ូតូស្កូពីមួយគ្រឿងចេះដោយនារីវ័យក្មេងម្នាក់សញ្ញោរៀបបត់ឆ្លងផ្លូវស្រាប់តែមានរថយន្តកង់តឺន័របើកបុកពីក្រោយ បណ្ដាលឲ្យចាប់ម៉ូតូពីក្រោយអស់ចិត្តមកភីម៉ែត្រសំណាងល្អជន់រងគ្រោះខ្ទាតផ្លោងផុតពីរថយន្តក្រន់តែរងរបួសស្រាលកាលពីវេលាម៉ោង7:30ថ្ងៃទី13ខែមករាឆ្នាំ2023ស្ថិតនៅលើកំណាត់ផ្លូវជាតិលេខ3ត្រង់ចំណុចភូមិព្រៃព្រីងត្បូងពីរសង្កាត់ចោមចៅទី3ខណ្ឌពោធិ៍សាត់ជ័យរាជភ្នំពេញត្រូវបានលោកនាយកបោះចោមចៅទី3បានឆ្លើយបដិសេធ ថាមិនមែនទឹកដីរបស់ចោមចៅទី3ឡើយដោយទុករថយន្តនឹងម៉ូតូចោលកណ្ដាលផ្លូវអរិយាពេលមួយម៉ោងទើបមានវត្តមាននគរបាលបោះចោមចៅ3ខណ្ឌពោធិ៍សាត់ជ័យចុះទៅសម្រួលចរាចរណ៍តាមប្រភពវិជ្ជាពលរដ្ឋឃើញហេតុការណ៍ខាងលើនេះបានឲ្យដឹងថាមុនពេលកើតហេតុភាគីខាងម៉ូតូស្កូពីពណ៌ស ពាក់ស្លាកលេខភ្នំពេញ1FA លឹងមកដល់ចំណុចកើតហេតុសញ្ញោបំរុងបត់ឆ្វេងត្រឡប់ក្រោយស្រាប់តែភាគីរថយន្តប្រភេទកង់តឺន័រម៉ាកហ្វូសូពណ៌បៃតងពាក់ស្លាកលេខភ្នំពេញ 3F
ហាប្រមូនហាពីអូសនដងរមោពាក់សណាត់លេខភ្នំពេញ4A កៅពី8គុតបើកបោះពីជើងទៅត្បូងស្របទិសនេះជ្រុលទៅបុកពីក្រោយបណ្ដាលឲ្យជាប់ម៉ូតូនៅខាងក្រោមអូសចិត្តមក20ម៉ែត្រទៅរថយន្តឈប់សំណាំងល្អនារីរងគ្រោះផ្ទាតប្លង់ផុតពីមុខរថយន្តក្រំតែរងរបួសស្រាលក្រោយកើតហេតុជនរងគ្រោះត្រូវបានក្រុមគូសាសនាំទៅពេទ្យលៀងរបួសដោយឃើញរថយន្តនឹងម៉ូតូជាប់កណ្ដាលផ្លូវ ប៉ជាបរដ្ឋបានរាយការណ៍ទៅសមត្ថកិច្ចប៉ោះចំចៅទី3ដើម្បីជួយអន្តរាគមន៍សម្រាប់សម្រួលចរាចរណ៍តែត្រូវលោកនាយប៉ោះឆ្លើយបដិសេធថាមិនមែនកើតហេតុនៅទឹកដីចំចៅ3ខណ្ឌពោធិ៍សែនជ័យឡើយនិងប្រាប់ថាកន្លែងកើតហេតុជាទឹកដីខណ្ឌកំពូលទៅវិញទុកចោលរថយន្តនិងម៉ូតូក៏ដើរផ្លូវអរិយាពេលជាង1ម៉ោងរហូតដល់វេលាម៉ោង8:35នាទីព្រឹកថ្ងៃដដែល ទឹកឃើញវត្តមាននគរបាលចាំចាំទី3ចោះទៅសម្រាប់សម្រួលចរាចរណ៍បាទប្រិមិត្តនេះគេតាក់ទងនឹងករណីជីវតីវ័យក្មេងម្នាក់បាទសំណាងមែនតើបាទគាត់ចញោបាត់ឆ្លងណាហើយទំនងមកឆ្លងអត់ផុតឬក៏យ៉ាងណាបាទហើយអ្នកបើកបរនោះបាទគាត់កន្លែងងាកទៅណាក៏មិនដឹងក៏ជ្រុលទៅបុកបាទពីក្រោយពេញទំហឹងបាទសំណាងដែរណាខ្ទាតចេញអគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទខ្លីនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀតញាក់សាច់តែម្ដងស្ងាត
ជនមិនថាក្មេងចាស់ប្រុសស្រីនោះឡើយចាក់ស្ដាយនេះផងដែរក្រោយប្រលោកសិល្បៈជាច្រើនឆ្នាំស្រាប់តែពេលនេះលោកកូម៉ាបានក្លាយជាថៅកែលើមុខចំនួនផ្ទាល់ខ្លួនហាងលក់គ្រឿងសមុទ្រយ៉ាងធំដែលមានស្លាកយីហោថា ប្រិមិត្តនេះគឺតាក់ទងនឹងតារាចម្រៀងលោកកូម៉ាឃើញថាឥឡូវនេះបើកមុខចំនួនបាទលោករកស៊ីលក់គ្រឿងសមុទ្របាទប៉ັດជាលុយមែនតើអរគុណប្រិមិត្តសម្រាប់ការតាមដាននៅអត្តបទខ្លីទាំងពីរនេះ